នាយកដ្ឋានឧតុនិយមថៃបានចេញការព្រមានអំពីភ្លៀងធ្លាក់ខ្លាំងសម្រាប់ទីក្រុងបាងកកនិងភាគឦសាននាយកដ្ឋានឧតុនិយមថៃបានព្យាករណ៍ថានឹងមានភ្លៀងធ្លាក់ខ្លាំងព្រមទាំងផ្គររន្ទះរីករាលដាលនៅទូទាំងប្រទេសថៃនៅថ្ងៃអាទិត្យទី28ខែកញ្ញាដោយទីក្រុងបាងកកតំបន់ជុំវិញនិងភាគឦសានប្រឈមនឹងឱកាស70%នៃព្យុះក្នុងរយៈពេល24ម៉ោងខាងមុខគេរំពឹងថានឹងមានភ្លៀងធ្លាក់ខ្លាំងបំផុតនៅតំបន់ភាគច្រើនជាពិសេសនៅភាគឦសានភាគខាងកើតរួមទាំងខេត្តសាកនណាខនណាខនផានំឧដុមធានីខុនកែនខាឡាស៊ីនមុកដាហានចន្ទថាបុរីនិងត្រាតអាជ្ញាធរបានណែនាំឲ្យប្រជាពលរដ្ឋនៅភាគខាងលើនៃប្រទេសថៃឲ្យប្រុងប្រយ័ត្នចំពោះទឹកជំនន់ភ្លាមៗទឹកហូរពីព្រៃឈើនិងទឹកហូរពីទន្លេហ៊ីហោជាពិសេសនៅតំបន់ទំនាបតំបន់ងាយរងគ្រោះដោយទឹកជំនន់និងតំបន់ជើងភ្នំក្បែរផ្លូវទឹកនៅសមុទ្រអាដាមខាងលើរលកមានកម្ពស់ពី2ទៅ3ម៉ែត្រហើយឡើងដល់3ម៉ែត្រនៅតំបន់ដែលមានព្យុះសមុទ្រអាដាមខាងក្រោមនិងឈូកសមុទ្រថៃខាងលើកំពុងមានរលកប្រហែលជា2ម៉ែត្រហើយខ្ពស់ជាងនេះនៅក្នុងតំបន់មានផ្គររន្ទះអាជ្ញាធរបានអំពាវនាវដល់នាវិកឲ្យមានការប្រុងប្រយ័ត្ននិងជៀសវាងការបើកទូកនៅក្នុងស្ថានភាពមានព្យុះទន្ទឹមនឹងគ្នានេះព្យុះទីហ្វុងប៊ូឡយស្ថិតនៅផ្នែកខាងលើសមុទ្រចិនខាងត្បូងត្រូវបានគេរំពឹងថានឹងឡើងលើគោកភាគខាងជើងប្រទេសវៀតណាមនៅថ្ងៃទី29ខែកញ្ញានៅវេលាម៉ោង4ព្រឹកថ្ងៃអាទិត្យទី28ខែកញ្ញាព្យុះទីហ្វុងប៊ូឡយមានទីតាំងលើសមុទ្រចិនខាងត្បូងផ្នែកខាងលើប្រហែលជា170គីឡូម៉ែត្រភាគខាងកើតទីក្រុងណាដាងប្រទេសវៀតណាមត្រង់រយៈទទឹង16.2និងរយៈបណ្ដោយ109.8ដោយមានល្បឿនខ្យល់បក់ខ្លាំងបំផុតនៅត្រង់ជ្រោចកណ្ដាលរបស់វាប្រហែលជា120គីឡូម៉ែត្រក្នុង1ម៉ោងឥទ្ធិពលនៃព្យុះប៊ូឡយនឹងចាប់ផ្ដើមនៅថ្ងៃទី28ដល់ថ្ងៃទី30ខែកញ្ញានៅទូទាំងភាគខាងជើងខាងក្រោមភាគកណ្ដាលនិងភាគឦសាននៃប្រទេសថៃខណៈដែលខ្យល់មូសុងនេះដីខ្លាំងនៅតែបក់បក់ពីសមុទ្រអាដាមឈូកសមុទ្រថៃនិងតំបន់ភាគច្រើននៃប្រទេសជាមួយគ្នានេះឥទ្ធិពលនៃព្យុះនេះនឹងនាំមកនៅភ្លៀងធ្លាក់ខ្លាំងបំផុតនៅតំបន់ខ្លះនៃភាគខាងជើងឦសាននិងតាមបណ្ដោយបរិវេណព្យុះក៏ដូចជាតំបន់ដែលទទួលរងខ្យល់នៃភាគខាងកើតនិងឆ្នេរសមុទ្រភាគខាងលិចនៃភាគខាងត្បូងវៀតណាមជម្លៀសប្រជាជនរាប់ម៉ឺននាក់ព្រមទាំងបិទព្រលានយន្តហោះដោយសារព្យុះទីហ្វុងប៊ូឡយប្រទេសវៀតណាមបានជម្លៀសប្រជាជនរាប់ម៉ឺននាក់និងបិទអាកាសយានដ្ឋានចំនួន4នៅក្នុងតំបន់ដែលរំពឹងថានឹងរងការវាយប្រហារដោយសារព្យុះទីហ្វុងប៊ូឡយដែលកំពុងរកិលខ្លួនកាន់តែគៀកនឹងប្រទេសនេះក្រោយបោកបក់ភាគកណ្ដាលប្រទេសហ្វីលីពីនបង្កជាទឹកចំនួនធ្ងន់ធ្ងរនិងសម្លាប់មនុស្សយ៉ាងហោចណាស់10នាក់គិតត្រឹមម៉ោង10ព្រឹកថ្ងៃអាទិត្យស្នូលឬក្របភ្នែករបស់ព្យុះទីហ្វុងប៊ូឡយដែលមានខ្យល់បោកបក់ថេរជាង130គីឡូម៉ែត្រក្នុង1ម៉ោងស្ថិតនៅចម្ងាយប្រមាណជា100គីឡូម៉ែត្រនៃភាគឦសានទីក្រុងដាណាងហើយកំពុងរង្កិលខ្លួនទៅទិសពាយ័ព្យដោយរំពឹងថានឹងទៅដល់ដីគោកប្រទេសវៀតណាមក្បែរទីក្រុងបាដុងនៃខេត្តខ្វាងប៊ីននៅល្ងាចនេះអាជ្ញាធរឧតុនិយមវៀតណាមបានអះអាងថាព្យុះប៊ូឡយកំពុងធ្វើដំណើរក្នុងល្បឿនលឿនជាងការរំពឹងទុកដែលអាចបង្កគ្រោះថ្នាក់ខ្លាំងរួមទាំងខ្យល់បោកបក់ខ្លាំងភ្លៀងជោកជាំទឹកជំនន់ទឹកជំនន់ភ្លាមភ្លាមការរអិលបាក់ដីនិងជំនោរលិចទៅតាមឆ្នេរសមុទ្រជាដើមរដ្ឋាភិបាលវៀតណាមបានឲ្យដឹងថាអាជ្ញាធរនៃខេត្តភាគកណ្ដាលហាទីងបានចាប់ផ្ដើមជម្លៀសមនុស្សជាង15000នាក់ដោយបន្ថែមថាទាហានរាប់ពាន់នាក់កំពុងឈរជើងត្រៀមអាជ្ញាធរអាកាសចរស៊ីវិលឯណោះវិញបាននិយាយថាវៀតណាមបានផ្អាកប្រតិបត្តិការនៅអាកាសយានដ្ឋាននៅតាមបណ្ដាខេត្តចំនួន4ចាប់ពីថ្ងៃអាទិត្យនេះតទៅរួមទាំងអាកាសយានដ្ឋានដាណាងឌុងហយថូសួននិងហ្វូបៃរដ្ឋាភិបាលនិយាយថាភ្លៀងធ្លាក់ខ្លាំងបានបង្កទឹកជំនន់នៅក្នុងទីក្រុងហៀវនិងទីក្រុងខ្វាងទ្រីរួចហើយគួរបញ្ជាក់ថាវៀតណាមជាប្រទេសមួយងាយនឹងទទួលរងនៅព្យុះទីហ្វុងដែលតែងតែសម្លាប់មនុស្សជារៀងរាល់ឆ្នាំកាលពីឆ្នាំមុនព្យុះទីហ្វុងយ៉ាហ្គីបានសម្លាប់មនុស្សប្រហែលជា300នាក់និងបណ្ដាលឲ្យខូចខាតទ្រព្យសម្បត្តិចំនួន3.3ប៊ីលានដុល្លារក្នុងប្រទេសនេះក្រុមអ្នកអង្កេតការអន្តរការ IOT ចុះពិនិត្យទីតាំងដែលយោធាថៃបាញ់មកលើមូលដ្ឋានកងទ័ពកម្ពុជា កាលពីថ្ងៃទី27នៅព្រឹកថ្ងៃទី28ខែកញ្ញាក្រសួងការពារជាតិកម្ពុជា បានសម្របសម្រួលជូនក្រុមអ្នកអង្កេតការអន្តរការ IOT ដឹកនាំដោយប្រទេសម៉ាឡេស៊ីរួមនឹងសមាជិកចូលពិនិត្យទីតាំងជាក់ស្ដែងដែលរងផលប៉ះពាល់ពីការវាយប្រហារចំនួន2លើក ដោយយោធាថៃតាមរយៈការបាញ់កំភ្លើងត្បាល់និងកំភ្លើងដៃជាច្រើនគ្រាប់លើមូលដ្ឋានកងទ័ពកម្ពុជា នៅតំបន់អានសេះខេត្តព្រះវិហារកាលពីថ្ងៃទី27ខែកញ្ញាការចុះត្រួតពិនិត្យនេះដើម្បីសង្កេតផ្ទៀងផ្ទាត់និងរាយការណ៍ក្រោយបទឈប់បាញ់ចូលជាធរមានបើតាមក្រសួងការពារជាតិការចុះត្រួតពិនិត្យទីតាំងជាក់ស្ដែងធ្វើឡើងក្នុងមួយថ្ងៃក្រោយពីយោធាថៃបានចាប់ផ្ដើមបាញ់ប្រហារមុនមកលើទីតាំងកងទ័ពកម្ពុជា នៅតំបន់អានសេះស្ថិតនៅក្នុងភូមិអានសេះឃុំជាំខ្សានស្រុកជាំខ្សានខេត្តព្រះវិហារនៅវេលាម៉ោងប្រមាណជា11:52នាទីព្រឹករហូតដល់ម៉ោង12:46នាទីរសៀលក្រសួងការពារជាតិកម្ពុជាបានអះអាងថានៅក្នុងហេតុការណ៍ដែលយោធាថៃបានបង្កហេតុខាងលើកងទ័ពកម្ពុជាមិនបានតបតឡើយគឺបានប្រកាន់នៅគោលការណ៍អត់ធ្មត់កម្រិតខ្ពស់និងអនុវត្តនៅកិច្ចព្រមព្រៀងឈប់បាញ់រវាងប្រទេសកម្ពុជានិងថៃដែលចូលជាធរមានកាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2025។